សួស្តីបងប្អូនអ្នកគ្នាវីដេអូនេះគឺយើងមកប្រាប់ពីរបៀបបង្កើត page ការបង្កើត page គឺអត់មានអីពិបាកទេបងប្អូនត្រូវតែមាន Facebook account មួយ Facebook account ហ្នឹងគឺយើងបង្កើតមកដើម្បីយកមកបង្កើត page ចាំបងប្អូនគាត់មើលតាមខ្ញុំមកនេះបងប្អូនចុចលើនេះមកនេះលើ profile មកឃើញហើយនេះវាថា page នេះចុចលើវាមកនៅចំណុចនេះយើងបងប្អូនរើសមកនេះបាទនេះជាឈ្មោះ page ដែលខ្ញុំត្រូវដាក់បងប្អូនបើបងប្អូនវិញបងប្អូនអាចរើសបានគេថារើសទៅបង្កើតទៅឈ្មោះតាក់ទងនឹង content អីធ្វើ content អីបងប្អូនដាក់មកចុចនេះបន្តមកតោះនេះគេបងប្អូនរើសបងប្អូនធ្វើពីអីជាវីដេអូបងប្អូនគាត់វាយអក្សរ V មកនេះជាវីដេអូ game អីបងប្អូនដាក់មកឡើងយកពាក្យវីដេអូអាហ្នឹងរើបាន3បងប្អូនចេញកន្លែងហ្នឹងយើងអាចរើវាយកបាន3អញ្ចឹងយកតែមួយទេបើមិនចោល Q នេះមកនេះជិះតាមខ្ញុំមកធ្វើតាមខ្ញុំទាំងអស់មកវាអត់ខុសគ្នាពីគេមកនេះការបង្កើតខ្ញុំមកគាត់ថាការនិយាយគឺវាអត់បានល្អដូចគេបងប្អូនចុចនេះទៀតមកតែនឹងមិនចាំធ្វើអីវាទេចាំវាចាំតាមក្រោយចុចនេះមកបាទនេះចំណុចនេះគេឲ្យយើងដាក់រូប profile បងប្អូននឹងរូបតាំងពីក្រោយតែខ្ញុំមិនតន់ដាក់ទេគឺខ្ញុំចុចនេះមកបន្តទៀតបាទចំណុចនេះគេឲ្យបងប្អូន add friend ដែលមាននៅ Facebook Facebook យើងមាន friend ប្រហែលប៉ុណ្ណេះបងប្អូន add មកនេះ add យើងទាំងអស់មកតើបងចុចនេះមកបន្ទាប់មកអ្នកទាំងអស់គ្នាដែលយើង add ទៅហ្នឹងគឺគេបាន follow page យើងទាំងអស់នេះបាន Facebook page មួយនេះនេះជា page បាទចុចបងប្អូនចុចតាមវាទាំងអស់មកនេះរៀបចំទាំងអស់មកនេះហើយបងប្អូនធ្វើតាមខ្ញុំមកចំណុចមកព្រោះខ្ញុំចុចបង្ហាញមួយទេវាអត់ខុសគ្នាអីមិនពីគេទេចាំតិចទៅបងប្អូនវា slow ខ្ញុំតិចវា slow ខ្ញុំតិចវាដើរអត់ដើរល្អបងប្អូនបង្កើតតាមខ្ញុំធ្វើតាមខ្ញុំបន្តិចមកអត់ខុសទេវាដូចតែគេដូចតែឯងអញ្ចឹងបើបងប្អូនអត់ច្បាស់បងប្អូនមើលវីដេអូខ្ញុំហើយអាចទៅមើលវីដេអូគេផ្សេងដើម្បីបំពេញវាបន្ថែមទៀតអញ្ចឹងអាហ្នឹងយើងអត់បខំឲ្យមើលវីដេអូខ្ញុំទាំងអស់ទេ slow បងខ្ញុំតិច slow មែនតើហ្មងអ៊ីនធឺណិតវាដើរខ្ញុំតិចslow ដល់កោនេះឥឡូវយើងចេញសិនយើងចូលមក Facebook page យើងសាំហើយនេះចូលមកគឺវាមានអីញ៉ៃច្រើននេះបងប្អូនចំណុចនេះបងប្អូនដាក់តាំង profile អីមកតាំង profile តាំងរូបអីមកហើយក្រោមនេះយើងអាចដាក់បំពេញឈ្មោះអីយើងបំពេញអ្វីមួយដូចជាចំណងជើងអ្វីមួយដែលបងប្អូនចង់ប្រាប់គេអញ្ចឹងណាបាទហើយមានអីទេបងប្អូនផុសវីដេអូបានប៉ុណ្ណេះជិះផុសវីដេអូមកសួរចាំមើលខ្ញុំហៅវីដេអូផុសនេះខ្ញុំចង់ផុសនេះខ្ញុំចុចនេះទៅមុខដូចមកទីនេះគេយើងដាក់ចំណងជើងនិង hashtag នេះ hashtag បងប្អូន hashtag តាក់ទងនឹងអីគេបងប្អូនធ្វើនឹងមកនេះគាត់ដាក់មកហើយបើពេញចំណងជើងមកចុចចឹងមកផុសបានបាត់ហើយរួចបាត់ហើយអត់មានអីបាក់ទេនេះហើយបាត់ហើយមានអីទៀតបង្កើត page បានមួយដែលងាយស្រួលបង្កើត page បានមួយដែលងាយស្រួលអត់មានចំណាយពេលច្រើនទេថា 2-3 នាទីបង្កើតហើយបាត់ហើយវីដេអូមានប៉ុណ្្នឹងទេអរគុណបងប្អូនហើយនៅមានវីដេអូក្រោយៗទៀតណាកុំភ្លេចជួយតាមដានផងអរគុណ